សូមជម្រាបសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នានេះជាមេរៀនតែងសេចក្តីសម្រាប់ថ្នាក់មធ្យមសិក្សាប្រសិនបើបងប្អូនពុំទាន់យល់ដឹងអំពីរបៀបសរសេរតែងសេចក្តីបងប្អូនអាចមើលវីដេអូនេះបានឥឡូវចូលទៅសិក្សាជាមួយលោកគ្រូទាំងអស់គ្នាហើយនេះជាធាតុសំខាន់នៅក្នុងសំណេរតែងសេចក្តីអត្ថាធិប្បាយពន្យល់អញ្ចឹងសូមបញ្ជាក់បងប្អូនថាមេរៀនតែងសេចក្តីរបស់យើងពេលនេះគឺយើងរៀនអំពីមេរៀនតែងសេចក្តីអត្ថាធិប្បាយបែបពន្យល់សិនយើងអត់ទាន់ទៅបែបពិភាក្សាហើយនឹងបែបប្រៀបធៀបទេហើយនេះជាធាតុធំនៅក្នុងសំណេរតែងសេចក្តីគឺមាន3ទី1សេចក្តីផ្ដើមទី2តួសេចក្តីហើយទី3គឺសេចក្តីបញ្ចប់ហើយនៅក្នុងសេចក្តីផ្ដើមយើងមានធាតុសំខាន់3ទៀតគឺលំនាំបញ្ហាចំណូលបញ្ហានិងចំណោទបញ្ហាហើយនៅក្នុងតួសេចក្តីយើងមានធាតុចំនួន6ផ្សេងទៀតគឺមានឃ្លាភ្ជាប់សេចក្តីមានពន្យល់ពាក្យគន្លឹះពន្យល់ន័យប្រធានបកស្រាយឧទាហរណ៍និងសរុបសេចក្តី